សួស្តីបងប្អូនសួស្តីនេះគឺជាឡានភ្ញៀវដែលគាត់បានមកទទួលសេវាកម្មជួសជុលពាក់ព័ន្ធមួយម៉ាស៊ីនឆេះញាក់ Ford Fiesta 017ឥឡូវរួចរាល់ហើយហើយបែរមក Ford នេះវិញគឺពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនឆេះញាក់ដែរគឺយើងបានដូរប៊ិចដូរប៊ិចហើយក៏យើងមានកម្មវិធី reset វាឡើងវិញដែរពាក់ព័ន្ធជាមួយនឹងឡានFord Raptor 022បាទឥឡូវរួចរាល់ហើយចំណែកឯ Chevrolet នេះវិញគឺពាក់ព័ន្ធជាមួយនឹងអឺការផ្លាស់ប្ដូរកញ្ចែងត្រជាក់ដែលធ្វើកញ្ចែងត្រជាក់តឥឡូវឬតាប់ឡូរួចរាល់ហើយនៅចាំដាក់ចូលវិញនេះគឺជាកញ្ច្រែងរបស់វានេះគឺជាកញ្ចែងត្រជាក់របស់វាគឺវាលិចនេះគឺជាគឺវាលិចនៅត្រង់ដែលមានចំណុចពណ៌បៃតងគឺយើងធ្វើការផ្លាស់ប្ដូរវាហើយចំណែកឡានខាងក្រោយពាក់ព័ន្ធជាមួយនឹងដេពិបាកវិឆេះឥឡូវរួចរាល់ហើយខូចក្រែងសាបមួយគ្រាប់អញ្ចឹងឥឡូវអឺរួចរាល់ហើយហើយចំណែកប៉ូឡូវិញគឺយើងនៅ